ម្លាំងអាជ្ញាធរមានសមត្ថកិច្ចបានរកឃើញនៅជនជាតិវៀតណាមដែលរស់នៅអត់ច្បាប់នៅក្នុងខេត្តបន្ទាយមានជ័យចំនួន12នាក់ជនជាតិវៀតណាមប្រុសស្រីចំនួន12នាក់ថែមទៀតគឺត្រូវបានសមត្ថកិច្ចចម្រុះដែលមានការចូលរួមពីនគរបាលតោសំទុះនគរបាលអគ្គនាយកដ្ឋានតោប្រវេសនិងស្នងការនគរបាលខេត្តបន្ទាយមានជ័យវិច្ឆិកមុខរកឃើញរស់នៅដែលគ្មានច្បាប់នៅក្នុងខេត្តមួយនេះអំឡុងប្រតិបត្តិការរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី7បាទសីហា2015មានថាពីថ្ងៃទី7ដល់ថ្ងៃទី9បាទលោកសោមសគុណដែលជាអនុប្រធាននាយកដ្ឋានអន្តរប្រវេសបានដឹងថាជនជាតិវៀតណាមទាំងនោះត្រូវបានរកឃើញថាបានមករស់នៅក្នុងខេត្តបន្ទាយមានជ័យដោយគ្មានលិខិតស្នាមត្រឹមត្រូវក្រោយពីការចោះធ្វើជំរឿនលោកថាសមត្ថកិច្ចបានបញ្ជូនពួកគេមកកាន់អគ្គនាយកដ្ឋានអន្តរប្រវេសដែលមានទីតាំងនៅក្នុងរាជធានីភ្នំពេញកាលពីវេលាម៉ោងប្រមាណ10ព្រឹកថ្ងៃទី10ខែសីហានេះដើម្បីຈັດការបន្តតាមនីតិវិធីគូបញ្ជាក់ថានេះគឺជាលើកទី2ហើយដែលសមត្ថកិច្ចបានធ្វើជំរឿនរកជនបរទេសដែលរស់នៅក្នុងខេត្តបន្ទាយមានជ័យដែលខុសច្បាប់គណៈលើកទី1កាលពីឆ្នាំ2014គឺបានរកឃើញជនជាតិវៀតណាមប្រមាណ200គ្រួសារមកនោះបាទ